ដារ៉ាល្បីៗប្រឹងប្រែងរកលុយមានភពវាសនារស់នៅវិឡាលំដាប់អភិជនយ៉ាងធំស្គមស្គាយតទួលបានខ្លាំងក្រអូបចប់ពេញមួយថ្ងៃជាមួយសមុទ្រដ៏ខ្លួនលុចមេជីខលអូឃីតថ្មីនៅក្នុងពិភពសិល្បៈមិនថាក្នុងស្រុកឬក្រៅប្រទេសទេការប្រកួតប្រជែងដណ្ដើមប្រជាប្រិយភាព ចង់ទទួលបានការគ្រប់គ្រងកាន់តែច្រើនឡើងពីមហាជនរបស់សិល្បករសិល្បៈករណីគឺជារឿងសាមញ្ញទៅហើយយ៉ាងណាមិញក្រៅពីចង់បានបេះដូងទស្សនិកជនហើយនោះគេសង្កេតឃើញអ្នកសិល្បៈមួយចំនួនធំក៏កំពុងប្រើប្រាស់ជីវិតយ៉ាងសប្បាយហឺហារស់នៅបែបអភិជនជាសុទ្ធតែឡានទំនើបៗប្រើប្រាស់របស់របរម៉ាកល្បីៗហើយក្នុងនោះក៏មានសិល្បករសិល្បករនីជាច្រើនដួងខិតខំប្រឹងប្រែងរកលុយទិញផ្ទះវិឡាយ៉ាងប្រណិតៗដំឡៃរាប់ម៉ឺនដុល្លាររ
2. កាយវាសនាបីបេនីយ៉ាងបួនករុណាពេជ្រប្រាំអឹមសុគន្ធាប្រាំមួយផនសុផារីទួលបានក្លិនក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មី